xa mà nè tê nó mong vậy Forget the world for a while. Open your heart and open your eyes. I'm right here in front of you. And you look so pretty in your dress. Though I know I look like a mess, I'll do my best to win your heart. So can I walk you home tonight? Please tell me how you feel, 'cause deep inside I know it's real. I promise I will forever be yours. Darling, open up to me. Let me walk you home. Before it's morning, before the sunrise, before I go. Okay, so today is about attention របស់ឲ្យមកទាំងអស់គ្នាថ្ងៃនេះយើងសូមបង្ហាញmicrophone Echo មក Monster Sound model CK208 ក៏ដូចជា CK204 ម្ដងទៀតសម្រាប់ប្រភេទ microphone នេះគឺជាប្រភេទ microphone ដែលមាន Echo ជាប់តួតែម្ដងបងប្អូនមិនបាច់ចំណាយពេលដើរចុះដើរឡើងនៅក្នុងការសេរីសម្លេងរបស់យើងនៅពេលដែលយើងត្រូវការឈៀងវាមានទាំង Echo វាមានទាំងសម្លេងស្រួយនៃសម្លេងរបស់យើងវាមានទាំងភាពធ្ងន់នៃសម្លេងរបស់យើងក៏ដូចជា volume សម្លេងរបស់យើងចង់ឲ្យស្រួលខ្លាំងស្រួលខ្សោយគឺបងប្អូនអាច set នៅលើតួ microphone បានតែម្ដងតើឧបករណ៍អ្វីខ្លះដែលបងប្អូនអាចប្រើជាមួយនឹងប្រភេទ microphone Monster Sound model CK នេះបានហើយហេតុអីបាន CK របស់យើងមានតម្លៃ 55 ហើយ 65 សម្រាប់ model CK209 គឺជាប្រភេទ microphone Echo ចំនួនទី 1 ដែលអត់មានថ្មសាកនិងឆ្នាំងសាកមកជាមួយសម្រាប់ CK208 គឺជាប្រភេទ microphone Monster Sound ដែលមាន Echo ជាប់តួចំនួនទី 2 មានន័យថាវាមានទាំងឆ្នាំងសាកវាមានទាំងថ្មសាកមកជាមួយបងប្អូនមិនចាំបាច់ចំណាយលុយទៅទិញថ្មសាកឬក៏ឆ្នាំងសាកបន្ថែមទេមានថានៅពេលដែលយើងអស់យើងអាចសាកបានជាមួយឈុតដែលគេផ្ដល់ឲ្យតែម្ដងហើយអ្វីដែលពិសេសគឺចំនួនទី 2 នេះគឺបានអភិវឌ្ឍមកមាននេះកាបូបយល់ដៃស្អាតមែនតើមានន័យថាដល់ពេលដែលយើងប្រើហើយយើងមានកាបូបមួយសម្រាប់កាន់ទៅតាមខ្លួនយើងដាក់ក្នុងកាបូបរបស់គេមានប្រអប់របស់គេថាអញ្ចឹង plastic ស្អាតមាំហើយតើប្រភេទ microphone ដែលមាន Echo ជាប់តួនេះតើបងប្អូនអាចប្រើជាមួយនឹងបាសបានខ្លះបងប្អូនប្រើជាមួយនឹងអាចប្រើជាមួយនឹងប្រភេទ mixer គ្រប់ស៊េរីជាមួយនឹងប្រភេទ line column អានេះអង់គ្លេសហៅ line column ខ្មែរយើងមិនដឹងហៅអីគេ JBL Eon 1 Eon 1 Pro បងប្អូនអាចប្រើបាន Party Box 100 300 1000បងប្អូនអាចប្រើបាន mixer គ្រប់ស៊េរី ampli ដែលអត់មាន Echo ឬក៏មាន Echo ដែរប៉ុន្តែ Echo អត់ពីរោះយើងអាចបន្ថែមជាមួយនឹង microphone ហ្នឹងដើម្បីយក Echo របស់វាដែលមាននៅជាប់ទូ microphone ដើម្បីច្រៀងឲ្យបានពីរោះមួយវិញទៀតសម្រាប់ bass valley ក៏អញ្ចឹងដូចគ្នាសម្រាប់ microphone ដែលភ្ជាប់មកជាមួយនឹង bass valley ភាគច្រើនជាប្រភេទ microphone ប្រភេទទូថ្លៃដែលតួវាធ្វើពីជ័រឬក៏វាចាប់អត់សូវបានឆ្ងាយឬក៏ Echo វាអត់សូវពីរោះជាមួយនឹងផ្ទាំង ampli ដែលមានជាប់ជាមួយនឹងតួ microphone យើងអាចបន្ថែមជាមួយនឹង microphone Monster Sound model CK208 ឬក៏209នេះដើម្បីឲ្យមាន Echo រលាស់ល្អអ្វីដែលពិសេសគឺវាអត់សាំញ៉ាំច្រើនមានន័យថាវាមានតែ USB ទូចមួយនេះ USB ទូចមួយដោតជាមួយនឹងរត់ MIC របស់យើងហើយយើងអាចបើកស្រួយធ្ងន់ស្រូបខ្លាំងស្រូបខ្សោយ Echo វែង Echo ខ្លីនៅលើតួ microphone នោះបានតែម្ដងអញ្ចឹងសម្រាប់និយាយចំទៅសម្រាប់មនុស្សដែលគាត់ថាមិនចង់ដើរចោលដល់ឡើងគឺគាត់អាចប្រើនឹងបានគឺវាងាយស្រួល
vì mình chụp lại phê chớn trong cả đào cho đào lao trong cả sợi và sau này dùng phởประเภท microphone sách như thằng ngợp mà sợi là lừa tua mixer cái tua ampli để nó cho chúng mình đang bằng bao nhiêu như thằng ngợp cho ngợp làm thử ấy tái đời lái sầm map ประเภท microphone CKP Zone 7 cái đôi chiều CKP Zone 4 bom ôn bạch ngơ về bom ôn sợi để lừa tua microphone nó cứ bom ôn át chiều mà tạm đó ta lấy dương sao tao nhé trong đó mới thằng ta ประเภท microphone CKP Zone 7 cái đôi chiều P Zone 4 bạn mình sao tao về để dương thời ca chiếu chiều rồi ok ta sao nhé Eco Bo viết viên miền của mũi lệ bàn tay dùng phở từ lệ pí rồi cực lệ bay cứ bom bom này chiều ban giang rồi bao tu sắm môi bom mưa của mình tím không biên đấy mình tu sắm nào thế bom mưa của mình khơi chẳng sao mà chia sẻ này phù tu sắm nhom lái nhá phim của mình này cho nhom thời ca bao tu sắm mới tiết làm bay mưa của mình làm bay slide ok chẳng sao mà bom bom này con miền sầm nố tiện tông chụp môi năng tầm lái là tập power trên xe còn ai của mình su bán vô đến slide sắm bếp microphone CK P Zone 8 គឺជាប្រភេទចំណងទី2ដែលគេបានភ្ជាប់មកជាមួយនឹងថ្មសាកជាមួយនឹងឆ្នាំងសាកមានន័យថាបងប្អូនបានចំណាយលុយទិញថ្មឬក៏ឆ្នាំងសាកបន្ថែមទេបើសិនជាយើងយក CK 209តម្លៃមួយឈុត$55មែនប៉ុន្តែយើងត្រូវទិញថ្មសាកទិញឆ្នាំងសាកអញ្ចឹងវាចុះលុយរបស់យើងអូខេតោះឥឡូវខ្ញុំសូមឆ្លើយទៅប្រើជាមួយ JBL Boombox បានទេ Boombox ប្រើបានទេលើកលែងតែ Boombox មួយគឺប្រើបានទេ Boombox បងប្អូនត្រូវប្រើជាមួយនឹង microphone Monster Sound model 04 06 04 08អានេះយើងប្រើបានណាParty Box 300បានអត់ដាក់មួយ Party Box 300គឺជាងពីរោះតែម្ដងសម្រាប់ប្រភេទ microphone Monster Sound model CK នេះគឺដាក់ជាមួយនឹង Party Box គ្រប់លេខ100 2 300លេខ1000គឺដាក់ត្រូវហើយជាងពីរោះទៀតmicrophone ដែលខ្ញុំកាន់ហ្នឹងគឺតម្លៃ$65ជាប្រភេទ microphone CK 208ចំនួនទី2
ចំណងទី2ហ្នឹងគឺបានភ្ជាប់មកជាមួយនឹងថ្មសាកនិងឆ្នាំងសាកមានន័យថាយើងមិនចាំបាច់ចំណាយលុយទៅទិញថ្មសាកឬឆ្នាំងសាកបានថាយើងអស់យើងសាកដូចទូរស័ព្ទហ្នឹងចំណាយលុយតែម្ដងគឺហើយលើកលែងតែboombox មួយដែលយើងប្រើបានសម្រាប់ stream CK គឺប្រើបានใน boombox អាចប្រើបានជាមួយនឹងប្រភេទ microphone ដែលមានក្បាល receiver មាន echo អានេះយើងអាចប្រើបានពីព្រោះហេតុអីបានយើងខ្ញុំនិយាយពីលក្ខណៈ technical បន្តិចភាសាខ្មែរនិយាយថាលក្ខណៈបច្ចេកទេសមានន័យថាសម្រាប់ប្រភេទ microphone CK នេះគឺជាប្រភេទ microphone ដែលរត់ដែលយើងដាក់ចូល mic ហ្នឹងគឺអត់មានភ្ជាប់ជាមួយនឹង Bluetooth Bluetooth ផ្សេង mic ផ្សេង mic ផ្សេងអានេះយើងអាចប្រើបានទាំងអស់ប៉ុន្តែសម្រាប់ boombox មួយគឺហ៊ុន Bluetooth ជាមួយនឹងហ៊ុនដាក់ចូល mic ហ្នឹងគឺតែមួយយើងអាចជ្រើសបានមួយមិនអាចបើកកំណះនេះបានទេជាហេតុផលមួយដែលធ្វើយើងប្រើ CK នេះបានទេប៉ុន្តែគ្រប់ model speaker ទាំងអស់លើកលែងតែ boombox ហ្នឹងគឺយើងអាចប្រើបានទាំងអស់នេះសូមបញ្ជាក់សម្រាប់ទីចូលទីកុំឲ្យមានការភ័ន្តច្រឡំណាហើយសម្រាប់ប្រភេទ microphone នេះណា echo ដែលយើងជ្រើសរើសដាក់ធំតលេខ2លេខ3ក៏បានដែរធាតុពិតបើវាមាន6លេខប៉ុន្តែយើងប្រើតលេខ2ជាមួយ3លេខ2មើលតិចបងប្អូនឃើញអេកូគឺពីរោះតាមដងហើយដាក់ធំតលេខ2នេះយើងដាក់តលេខ2គឺអេកូរបស់យើងជ្រើសពីរោះតាមដងclean by អ្នក like clean by និយាយតែ clean by អញ្ចឹងអូខេសម្រាប់បងប្អូនដែលមានចម្ងល់តាក់ទងជាមួយនឹងផលិតផលឬក៏តម្លៃអីផ្សេងអាច comment សួរបានឥឡូវខ្ញុំជ្រាបបတ်របៀបoriginal ឥឡូវយើងជ្រាបបတ်សមុទ្រមើលចង់ដឹងមើលពេលដែលយើងជ្រាបបတ်សមុទ្រតើសលេងនេះដែរអញ្ចឹងសម្រាប់ប្រភេទ microphone នេះណាទោះបីជាយើងជ្រាបជាមួយនឹងប្រភេទបတ်អីឬក៏ប្រភេទបាក់អីគឺវាជួយសលេងយើងបានច្រើនហើយអ្វីដែលពិសេសគឺចំណាយលុយតិចគឺអត់ចំណាយលុយច្រើនហើយមិនចាំបាច់ងើបចុះងើបឡើងនៅក្នុងការស្រែយប់អើយយប់ជ្រៅនៅឯខាមើលដួងតារាលើមេឃក៏ចានខ្យល់រងានោះចិត្តក៏ព្រាវេទនាក៏សម្លឹងមកមេឃសង្វេគខ្លួនឯងឆ្ងាយគូនិស័យនឹងបីក្រកអកាយលើយកៅកុំដាយកុំរសាច់ឆ្ងាយចោលបងណាអូកាយអើយកាយព្រឺបងសែងនឹងមិនកាយស្នេហ៍តើកាយដឹងឬទេអារៀងស្នេហ៍ស្ទើរស្អែកប្រាចង់បើតែកាយបើសិនកាយព្រឹងមិននឹងប្រណីរៀមសួរលោកស្រីទាំងស្រណោស្ដាយអោកាយអើយកាយកៅគុំណាយគុំរសាច់ឆ្ងាយចោលបងថាអូ
ចឹងសម្រាប់បងៗដែលគាត់ត្រូវការប្រភេទ microphone CK នេះធានាជាងប្រូមែនតើអ្វីដែលពិសេសតម្លៃសមរម្យមាន microphone 2ដើមអាចសេរី low mid high សំឡេងរបស់យើងនៅលើទូ microphone បានដោយមិនចាំបាច់ចំណាយពេលនៅកងការងើបចុះងើបឡើងអញ្ចឹងខ្ញុំសូមជំរាបតម្លៃម្ដងទៀតសម្រាប់ CK 209ជាប្រភេទ microphone echo ចំនួនទី1អត់បានឲ្យវាអត់ភ្ជាប់មកជាមួយនឹងថ្មសាកនិងឆ្នាំងសាកឯងតម្លៃ$1.55សម្រាប់ប្រភេទចំនួនទី2 CK 208វាភ្ជាប់មកជាមួយនឹងថ្មសាកនិងឆ្នាំងសាកមួយគូរបស់វាតម្លៃ$65ហើយយើងជាងមើលខ្ញុំដាក់មុខទៅមកឥឡូវ 1 2 បងប្អូនឃើញទេអត់មានកង់លឺងឺងាយងងអីគឺអត់ទេឥឡូវបាយកូនតិចអើផ្កាយអើយផ្កាយព្រឹងបងសេនឹងផ្កាយស្នេហ៍តើផ្កាយដឹងឬទេថារៀមស្នេហ៍ស្នេហ៍ស្នេហ៍ស្ទើរស្អីប្រាចង់បាត់តែផ្កាយសម្រាប់ប្រភេទ microphone ដែលមាន echo នេះសម្លេងរបស់វាចេញមកសម្លេងឡើងសន្ទន់តែម្ដងហើយគឺអត់មានសម្លេងក្នុងរំខានងឺឬក៏ធ្វើឲ្យយើងមានអារម្មណ៍ថាយើងផឹងនៅពេលដែលយើងច្រៀងឯងច្រៀងធូរច្រៀង smooth ល្អហើយ echo យើងបើកទៅ2លេខគឺមានអារម្មណ៍ថាច្រៀងព្រោះអញ្ចឹងមានន័យថានៅពេលដែលយើងច្រៀងកាលណាសម្លេងយើងព្រោះយើងច្រៀង 4-5 បទអត់មានអារម្មណ៍ថាហត់ធ្វើឲ្យយើងចង់ច្រៀងតប៉ុន្តែនៅពេលដែលបងប្អូនទិញប្រភេទ microphone ខ្លះ echo ស្ទើរថងច្រៀងខ្លាំងច្រៀងតែ3បទមានអារម្មណ៍ថាចង់ទៅហក់ហ្មងអានេះជាការពិតនៅពេលដែលយើងអត់ដឹងផលិតផលអញ្ចឹងសម្រាប់បងៗដែលចង់បានប្រភេទ microphone ដែលមាន echo ជាប់ទូម៉ាកមិនសើសោនអាចធ្វើការកំងបាសយើងទទួលផ្ញើ25ខែក្រុងគាត់នៅសេវាផ្ញើនិងសេវាវាលុយបងប្អូនជាអ្នកចេញណាអូខេអរគុណច្រើនអញ្ចឹងជាចុងក្រោយសូមថ្លែងអំណរគុណដល់អតិថិជនរបស់ iMore ទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាហើយព្យាយាមអនាម័យទាំងអស់គ្នាដើម្បីសុខភាពយើងនិងក្រុមគ្រួសារ បងខ្លះក៏ខំចំណាយពេលមើលអញ្ចឹងខ្ញុំសូមឆ្លើយលក្ខណៈ technical ពីគាត់តិចផលវិបាក microphone នេះសម្រាប់តែអ្នកយល់ពី echo ច្បាស់បើអ្នកមិនចេះធ្វើព្រោះប៊ូតុងនៅវានៅក្បែរដៃក្តោបកាន់ច្រៀងខ្លាចវារេខុសគោលដៅអានោះតើយើងដឹងដែរពេលយើងធ្វើផលិតផលមួយយើងដឹងថាពីរបៀបប្រើប្រាស់របស់វាដែរណាប្រើជាមួយនឹង extreme បានអត់ extreme boombox ប្រើបានទេណាសូមបញ្ជាក់ណា extreme boombox ប្រើបានទេពីព្រោះប្រភេទ mini speaker ទាំងអស់ហ្នឹងគឺពេលណាដែលយើងប្រើ line in របស់នេះអាដុំនេះចូលទៅក្នុងរន្ធ AUX របស់វាគឺវាបានផ្ដាច់ពី Bluetooth មក AUX ហ្នឹងអញ្ចឹងយើងអាចប្រើ Bluetooth ជាមួយនឹង microphone ក្នុងពេលដំណើរគ្នាអាហ្នឹងយើងនិយាយលក្ខណៈ technical ប៉ុន្តែយើងអាចប្រើជាមួយនឹងប្រភេទ microphone Monster Sound ពួកអាសេរីមាន receiver មាន echo អាចប្រើបានគ្រប់សេរីណាក៏អាចប្រើបានដែរ Ampli PY 2008 អាចអូស chip បកគូអត់ PVS ខ្ញុំមិនដែរស្គាល់សោះនេះ PVS ហ្នឹងផ្ញើរូបមកតិចមកផ្ញើចូល page តិចមកខ្ញុំមើលតិចអាចអូបានអត់ខ្ញុំមើលសិនណាអត់តនេះឆ្លើយរបស់ដែរមិនដែរលក់អូខេអញ្ចឹងចាំជួបគ្នាជាមួយនឹង iMore ជាមួយនឹងផលិតផលថ្មីទៀតហើយនឹងការណែនាំពីតម្លៃផលិតផលនិងការប្រើប្រាស់ផ្សេងៗនិងលក្ខណៈបច្ចេកទេសដើម្បីឲ្យបងប្អូនយល់អញ្ចឹងសូមជួយ like follow C4 ទាំងអស់គ្នាដើម្បីទទួលបានចំណេះដឹងថ្មីៗក៏ដូចជាការអាប់ដេតនៅបច្ចេកវិទ្យានៃប្រព័ន្ធ Sound Lighting ពី iMore បាទអរគុណច្រើន